តោះចឹងយើងទៅមើលលំហាត់នេះមួយទៅនេះចឹង layer នេះអត់តាន់រៀបចំហើយ layer ញ៉ៃញ៉ៃដូចគ្នាយើងធ្វើអញ្ចឹងតោះចឹងយើងចូលទៅមើលលំហាត់នេះមួយលំហាត់នេះយើងចង់និយាយអំពីការរៀបចំ layer ច្រើនបញ្ចូលគ្នាក៏ដូចជាការទៅយក object ដែលយើងបានធ្វើការពី project ចាស់ចាស់មុនមុនយកមកប្រើវាឡើងវិញអញ្ចឹងយើងអនុវត្តលំហាត់នេះមួយហើយយើងនឹងចេះចងគ្រប់ចង layer ឲ្យបានត្រឹមត្រូវណាតោះអញ្ចឹងជាដំបូងឡើយយើងបង្កើត artboard ថ្មីអានេះគេហៅថា artboard ណាគ្នាយើងបាទដាក់ឈ្មោះបានត្រឹមត្រូវមកឈ្មោះយើងដូចជាលំហាត់ទី11អី10 10ម៉ាន13នេះ12 13ហើយដាក់ EX មក12អញ្ចឹងមកហើយត្រង់កន្លែងຂະຫນាតយើងមើលផងមើលបញ្ជាក់សារឡើងវិញដដែលដដែលតើនេះຂະຫນាតរបស់យើង1920 pixel គុណនឹង18 pixel ហើយຂະຫນាតយើងយកຂະຫນាតជាຂະຫນាតផ្ដេកនេះ orientation នេះຂະຫນាតផ្ដេក resolution យើងយក300ធម្មតាព្រោះតាមបណ្ដាមកយកតែប៉ុណ្្នឹងទេអត់មានយកច្រើនជាងហ្នឹងទេ300នេះបាទហើយ background យកពណ៌ពណ៌អីពណ៌ស OK ពណ៌សអញ្ចឹងខ្ញុំប៉ុណ្ណឹងហើយខ្ញុំ create មួយផាច់មក OK ត្រង់កន្លែងនេះខ្ញុំបញ្ជាក់ម្ដងទៀតកន្លែងកាយ layout នេះប្រសិនបើយើងចង់លាក់ control អក្សរ H បើចង់បិទធ្វើអីគេខនបិទចង់បិទចូលទៅក្នុង view ចង់បិទណា view យកពាក្យថា guide យកពាក្យថា clear canvas guide អាហ្នឹងគឺបិទបាទបិទ copy control H control H លាក់បាទបិទគឺបិទហើយ OK អញ្ចឹងខ្ញុំអត់បើកវាទេបាទអញ្ចឹងខ្ញុំមកចូលទៅក្នុងលំហាត់យើងបន្តអញ្ចឹងទីមួយយើងធ្វើ background សិន background ដដែលដដែលទេមិនមានអីថ្មីទេ background អញ្ចឹងខ្ញុំដាក់ background ទីមួយគឺពណ៌ពណ៌ស្វាយចូលសិន background ពណ៌ស្វាយចូលទៅក្នុង folder របស់យើងមករកពាក្យថា image បាទរក image ហើយយើងរក background របស់យើងពណ៌ស្វាយនេះបាទចាប់ទាញវាដាក់មកបាទអញ្ចឹងបើ background របស់យើងនឹង Full HD ដែរបើថាបើសិន background នោះទំហំប៉ុណ្ណេះដែរនៅពេលណាដែលយើងទាញចូលដាក់នៅក្នុង artboard យើងគឺវាពេញតែម្ដងមិនច្បាច់យើងរំកិលច្រើនដងទេតោះនេះអញ្ចឹងបាទ enter មួយពងទៅជាការស្រេចបានអានឹងមួយបាទដែរបាទហើយយើងចាក់សោវាទុកមួយមកនេះកន្លែងចាក់សោនេះចាក់ពឹបមួយមកបន្តមកទៀតខ្ញុំធ្វើកន្លែងវាំងនននេះវាំងននខាងលើនេះត្រង់វាំងនននេះគ្នាយើងឃើញកាត់ច្រើនណាកាត់កាត់មិនដឹងថាកាត់ត្រែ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 ច្រើនតង់បាទឥឡូវចាំមើលខ្ញុំកាត់វិញមើលតើកាត់ច្រើនដូចគ្នាយើងអត់យ៉ាតើនេះបែកធ្លាយលើ OK យើងមើលសិនណាគ្នាយើងមិនតាន់អាលចុចឯណាទេ background យើង OK កន្លែងវាំងននជួយរកគ្នាជួយរកគ្នានេះចាប់ទាញដាក់មកពឹបនេះវាំងននយើងមកហើយនេះណាអញ្ចឹងវាំងននយើងមកហើយខ្ញុំអត់កាត់អត់កាត់ទាំងអស់ទេខ្ញុំកាត់បន្តិចបន្តិចទេខ្ញុំកាត់ខ្លីៗបាទនេះខ្ញុំកាត់តែប៉ុណ្្នេះបានកាត់តែអាចគ្នាបន្តិចទេព្រោះដោយសារអីមកជួននោះដូចគ្នាហ្នឹងដូចគ្នាហ្នឹងតាអញ្ចឹងយើងកាត់វាមកខ្ញុំកាត់ពីខាងនេះកាត់ពីខាងនេះមកខ្ញុំយក tool មួយឈ្មោះថា polygonal សូមមានចូលឲ្យចិត្តតិចខ្ញុំកាត់វាមកណាកាត់ធ្វើហ្នឹងមកបាទបកបកមកហើយកាត់នេះស្បេតតិចដៃអាហ្នឹងអត់ដង្ហើមតិចទេហេនេះបែបគេបានអត់ Ctrl J មួយផាច់ OK បិទភ្នែកមើលសិនមកនេះបានមកមួយហ្នឹងដាក់គៀននេះមកបាទស៊ូមវាធំតិច enter មួយអាលមកដាក់ពីក្រោមមួយមក OK ក្រោមមក នឹងបានទេដាក់ពីក្រោមមកហើយយើងធ្វើអញ្ចឹងទៀតមកអូខេដាក់ប៉ុណ្្នឹងឲ្យស្មើគ្នាមកខ្ញុំមើចមួយទីអាល់មកដាក់ពីក្រោមទៀតបាទហើយខ្ញុំចុចអាល់មកទៀតមកដាក់ពីក្រោមទៀតមកបាទ Ctrl T ខ្ញុំ resize វារាងធំបន្តិចដាក់ពេញមកដល់មកហេអញ្ចឹងខ្ញុំបានបោះខ្ញុំបានបាទ Ctrl E មួយទៀតមកមើលចូលគ្នាជាការស្រេចបាទអញ្ចឹងផ្នែកបាំងដុតខាងលើយើងប៉ុណ្ណឹងយើងអូខេហើយអត់មានអីច្រើនទេយើងក៏លេខទៅមើលបាទការកាត់តួយើងឬក៏ការកាត់នេះសិនក៏បានដែរនេះនេះអាកន្លែងកោងកោងនេះបាទអាហ្នឹងគឺថ្មីកោងកោងហ្នឹងនេះអាហ្នឹងកាត់ធ្វើម៉េចហ៎ហ្នឹងកាត់ធ្វើម៉េចមិនដឹងអូខេចាអាហ្នឹងយើងយកអានេះមកកាត់នេះយករូបណាមកកាត់ទេនេះរូបដែលមានក្បាច់លើក្រោមដល់មកនេះនេះបាច់លើក្រោមនេះមិនចឹងហ៎បាទយើង enter មួយសិនមកយើងមើលទម្រង់របស់គេតើរបស់គេហ្នឹងជាទម្រង់បែបម៉េចរបស់គេទម្រង់នេះមានក្បាច់ដែរនេះលើនេះមានក្បាច់លើនេះដែរបដិញគ្នាអញ្ចឹងយើងធ្វើតាមនឹងដែរមកបាទអញ្ចឹងនៅពេលដែលយើងកាត់នៅពេលដែលយើងកាត់គឺយើងទាញវាធម្មតាមកបាទចឹងនៅពេលដែលយើងកាត់គឺទាញធម្មតាមកនេះខ្ញុំបាក់ធំណាខ្ញុំ scale តាមនេះមកតិចមកយើងកាត់តាមនឹងត្រែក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 ហ្នឹងមកហើយកាត់ដូចខ្ញុំថាអញ្ចឹងធ្វើម៉េចឲ្យនឹងដៃបើយើងអត់នឹងដៃទេយើងពិបាកកាត់អូខេខ្ញុំភាសា key វាអត់អត់អត់សូវនេះអូខេយើងកាត់យើងដេញដេញតាមដល់មកសំសំណាអូខេជាងការកាត់នេះគឺកាត់មួយមួយកុំបខំហើយយើងកាត់យកផ្កានេះទាំងអស់នេះផ្កាពណ៌ពណ៌រាងក្រហមក្រហមនេះក្រហមក្រហមយើងយកទាំងអស់អូខេនេះមក Control J មួយទៀតមកខាច់ចឹងយើងបានផ្កានឹងមកមួយឯងអូខេចឹងផ្កាហ្នឹងកដាលគេឡើងទៅខាងណាទួលទៅខាងលើវិញអញ្ចឹងហ៎ចឹងផ្កាបើឡើងទួលទៅខាងលើវិញយើងក៏ចាប់វាទីមកនេះចុចអាលវាមកយើងតគ្នាឲ្យមើលទៅកុំឲ្យឃើញកុំឲ្យឃើញស្នាមតទៅជាការស្រេចបាត់ហើយឲ្យវាមើលទៅរៀងបដិញគ្នាត្រូវវាតិចតិចមកសេរីវាឲ្យវាត្រូវកលៈត្រូវកឡងវាមកណាប៉ុណ្ណឹងមកឃើញបានបាត់ហើយមិនអញ្ចឹងហេហេចេះចេះចុចអាលមកទីម្នេះមក Ctrl T មកស្ដាំត្រឡប់គ្នាផាច់តទៀតទៀតមកនេះទេអញ្ចឹងជាការស្រេចបាត់តវាមកចាក់គ្នាវិញមកចឹងមើលលេងឃើញបាត់ឥឡូវអូបន្ទាត់ចាក់បន្ទាត់វាមួយមើលតើស្មើគ្នាអត់ដល់ពីរហ្នឹងស្មើគ្នាអត់នេះបាទស្មើអញ្ចឹងយើងយកអញ្ចឹងយកស្មើគ្នាអញ្ចឹងអញ្ចឹងដល់ពេលដែលយើងបានប៉ុណ្ណឹងហើយយើងចង់មួយក៏មួយទៅយើងមិនចង់មួយក៏ហើយទៅអញ្ចឹងខ្ញុំអូសនឹងក្រោមបន្តិចបាទអូសមកក្រោមបន្តិចស្របទៅតាមអ្វីដែលគេឲ្យមកនេះអញ្ចឹងរៀនស្រឡះអានេះបន្តិចបាទហ្នឹងមកអញ្ចឹងដល់ពេលដែលយើងបានប៉ុណ្ណឹងយើងមើលឬក៏យើងចង់គ្រប់បាទយកល្អយើងគ្រប់ទៅបាទហើយចាក់សវាទុកមួយណា ហើយយើងទៅសេអក្សរមកដាក់អីដាក់អីមកដាក់មកដាក់ line អញ្ចឹងទៅអានឹងតាមការចំណាំរៀងៗខ្លួនទេអានឹងអត់សំខាន់ទេសំខាន់តែពេលដែលយើងធ្វើការយើងចំណាំខ្លួនឯងធ្វើមិនក៏ដោយឲ្យតែ layer យើងកាន់តែតិចកាន់តែល្អតែតិចហ្នឹងមិនមែនតិចដាក់ element តិចទេណាយើងអាចប្រើវិធីសាស្ត្រ group អាចប្រើវិធីសាស្ត្រ merge OK អញ្ចឹងដល់ពេលដែលបានប៉ុណ្ណឹងហើយធ្វើម៉េចទៀតនៅពេលដែលបានប៉ុណ្ណឹងហើយយើងបើកភ្នែកអា background យើងមិននេះមកនេះបាទហើយយើង resize វាធំតិចមកគេត្រូវការប៉ុណ្ណឹងហ៎មើលនេះមើលគេត្រូវការប៉ុណ្ណានេះគេមានអាឆ្នោតនេះតិចទៀតអញ្ចឹងយើងអូសនេះមកក្រោមតិចមកត្រូវការប៉ុណ្ណឹងហ៎ឬក៏ត្រូវការធំជាងហ្នឹងអូសនេះទៅលើតិចទៅ OK ធំតិចមកយើងទាញមកក្រោមតិចមកត្រូវការប៉ុណ្ណឹងហ៎បាទអញ្ចឹងដល់ពេលយើងបានប៉ុណ្ណឹងហើយយើងកាត់វាទៀតមកកាត់ធ្វើម៉េចនេះយើងចូលលើ background ហ្នឹងមកនេះ background ដែលយើងយកមកមិញហ្នឹងយើងចូលលើ tool យើងមិញមកបាទយើងធ្វើការកាត់វានេះកាត់ត្រឹមនេះមកកាត់បដិញ filler filler អារូបរបស់យើងនេះលើរូបនេះបាទកាត់បដិញលើហ្នឹងមកកាត់បដិញលើហ្នឹងមកបាទបដិញលើហ្នឹងមកមកក្រោមវិញបាទក្រោមវិញចឹងដល់ពេលដែលបានប៉ុណ្ណឹងហើយខ្ញុំ control J មកផាច់បិទដៃចោលមួយពឹបពុំយើងបានបាទឃើញទេអញ្ចឹងអាលើនេះអាលើដែលយើងរៀបបានស្អាតហ្នឹងវាបាំងកន្លែងស្នាមយើងបាត់អាលើហ្នឹងបើសិនតែយើងដោះបើសិនតែយើងដោះវាទៅមើលទៅលើវាឃើញឃើញចេះវាមានស្នាមអញ្ចឹងតើនៅមានស្នាមប៉ុន្តែស្នាមហ្នឹងត្រូវបានបាំងដោយ line ដែលយើងបានកាត់មិនស្អាតនេះដែលយើងកាត់នេះស្អាតនេះអញ្ចឹងបានតែខ្ញុំសំណពរគ្នានៅពេលដែលកាត់ដាក់តគ្នាឲ្យត្រង់ស្អាតមកដល់ពេលដែលយើងមើលឃើញត្រង់ដាក់កងលើគ្នាអាកន្លែងហ្នឹងវាទៅជាកន្លែង frame មួយស្អាតបាត់ឃើញលឿនអត់ចឹងដល់ពេលដែលបានប៉ុណ្ណឹងហើយធ្វើម៉េចទៀតខ្ញុំចាប់តួដាក់មកបាទតួយើងនេះខ្ញុំចាប់តួដាក់មកហើយតួនេះខ្ញុំអត់កាត់ទេដោយសារខ្ញុំយើងចេះកាត់ហើយខ្ញុំក៏យកតួមកដាក់ក្នុង artboard យើងមកជាការស្រេចហើយ OK តួខ្ញុំដាក់ OK ដាក់ពីក្រោយដាក់ពីក្រោយរូបនេះឲ្យវាទៅក្រោមទៅបាត់ទៅឯងទៅឯងទៅហើយរូបមនុស្សនេះក៏ដាក់ទៅក្រោយបាត់ដែរមកនេះដាក់ពីក្រោមពីក្រោមនេះពីក្រោមអាបនយើងនេះបាទណាហើយក៏ពីក្រោមអានេះដែរក្រោមអាដែលយើង line ដែលយើងគូនេះដែរហើយតួយើងចាប់ដាក់ពីមុខមកបាទតួចង់ដាក់នៅខាងមុខនេះក៏បានចង់ដាក់នៅខាងក្រោយក៏ក៏បានដែរប៉ុន្តែនៅលំហាត់យើងដាក់នៅពីមុខពីមុខនេះពីមុខ line យើងនេះពីមុខ line យើងចេះដើម្បីយើងដាក់បិទពីក្រោយទៅទៀតបិទផ្កាយពីមុខទៅទៀត OK ចុះត្រង់កន្លែងពលឺយកពីណាមកនេះពលឺនេះពលឺនេះយកពីលំហាត់ដំបងដំបងដែលយើងបានអនុវត្តជាមួយគ្នាលំហាត់នេះពលឺនេះយើងកាត់តែម្ដងមកយើងប្រើបានមកយកឃើញអត់នេះកាត់មកយើងមកដាក់ទៀតមកបើដាក់នៅក្រោមតួទាំងអស់តួណាមុនគេហើយយើងអាចបង្វិលបន្តិចមកដាក់ឲ្យតូចតិចទៅហើយយើងបង្វិលតាមហ្នឹងមកឃើញ enter មួយពងមកចុច alt ទាញមកនេះមកយើងចង់ control T បង្វិលចឹងក៏បានដែរអត់បញ្ហាទេឬក៏យើងចង់តាមបច្ចេកទេស control T មកស្ដាំត្រឡប់ឆ្វេងស្ដាំមកក៏ក៏បានដែរអាហ្នឹងយើងចង់យកមួយណាក៏សិតត្រូវទាំងអស់អត់មានខុសទេបាទដាក់ក្តារមកទៀតមក OK ធំតិចអាក្តារហ្នឹងនេះគាត់ថាជាការឲ្យចេះកាត់រៀនប្រើ feather រៀនប្រើអីទីកន្លែងនេះហ่ะបាទគ្នាយើងជិះបើអត់មានអាហ្នឹងបើគ្នាយើងអត់មានពលឺហ្នឹងអត់មានពលឺហ្នឹងអត់បាន save project តើយកពីកន្លែងណាមកពលឺហ្នឹងកាត់ពីណាមកបាទអញ្ចឹងគឺយើងកាត់ពីនេះមកនេះនេះមកកាត់មិនហ៎កាត់ធម្មតាមកចាប់ដាក់ក្នុង artboard យើងមកស៊ូមចូលធំតិចណាស៊ូមធំតិចមកហើយយើងយក tool មួយបង្កើតឈ្មោះថា elliptical marquee tool ដាក់ feather 50ទៅ50ហើយគូមូលមកចុច alt បាទ shift មួយទៀតមកបាទបលែងទៅបាទចូល move tool អូសវាមកតម្លាក់នេះមកឃើញមកហ៎បាទអញ្ចឹងយើងអាចសេរីសរងតាមដងមក ក្នុងនេះឃើញច្បាស់ពេកបើឃើញច្បាស់ពេកយើងអាចជួយលេខ1លេខ2លេខ3ហ្មងនេះលេខ7លេខ8លេខ6ហ្មងអាហ្នឹងតម្លាក់ opacity វាកន្លែងនេះតម្លាក់ opacity វាបើយើងចង់ប្រើដៃដៃក៏បាននេះរកាល់មកយើងចង់ស្រឡាញ់ប៉ុណ្ណាយកប៉ុណ្ណឹងមកតើនេះយ៉ាងអាហ្នឹងក្នុងករណីដែលយើងអត់មានពលឺដែលយើងបាន save បច្ចេកចាស់ចាស់នេះប៉ុន្តែនៅពេលដែលយើងបានមានបច្ចេកចាស់ចាស់ដែលយើងបានធ្វើកន្លងមកយើងយកពីនឹងមកវិញក៏ទៅបានដែរវាមិនជាបញ្ហាទេអាហ្នឹងហើយនៅពេលដែលកាត់នៅពេលដែលធ្វើលំហាត់ខ្ញុំឲ្យតែងតែឲ្យ save project ទុកគីឡូពេលត្រូវការប្រើថ្ងៃក្រោយយើងមានរបស់ប្រើអញ្ចឹងឥឡូវលំហាត់យើងគឺធ្វើដំណើរបានពាក់កណ្ដាលផ្លូវហើយយើងចូលទៅមើលមួយទៀត OK មើលបន្តមកទៀតគឺធ្វើទៀតបាទបន្តមកទៀតគឺគេកាត់ស្លឹកឈើដាក់ស្លឹកឈើនេះយើងមានស្លឹកឈើណាទៅណាស្លឹកឈើយកពីនេះមកមកស្លឹកឈើតែឯងតែឯងមួយតែឯងតែឯងនេះស្លឹកឈើនេះណាយកវាមកបែបស្លឹកឈើនេះវាពីរអញ្ចឹងចុះឥឡូវវាពីរធ្វើម៉េចបើវាពីរអញ្ចឹងយើងចង់កាត់វាតាម tool ចាស់ដែលយើងរៀនធ្វើម៉េចហ្នឹងបាទអញ្ចឹង tool ដែលយើងត្រូវរៀនដែលយើងរៀនកាលពីថ្ងៃច័ន្ទនោះយើងឈរនៅលើនេះ tool select យើងយក magic wand មកមកប្រើមកយកអុចនៅលើ background ពណ៌សនេះផាច់មកចូលទៅក្នុង select បាទយកពាក្យថា inverse ហើយ control J មកចឹងយើងបានផ្កាមកមួយមិនចឹងណាបាទអាហ្នឹងឲ្យយើងចេះចេះប្រើប្រាស់ tool ការដែលយើងរៀនកាលថ្ងៃច័ន្ទចឹងសល់ប៉ុណ្ណេះទៀតយើងកាត់ប្រហើយមកសល់បន្លែប៉ុណ្ណេះយើងកាត់ប្រហើយមកកាត់តាម tool គេនេះបាទឥឡូវនេះដោយសារតែរូបនេះច្បាស់ដែរខ្ញុំប្រើ magnetic lasso tool យកមកកាត់យើងឈរលើនេះមកគាត់ដាក់ cursor អូសរំកើតាមនឹងមកបាទជាការស្រេចបាទណា Ctrl J មកយើងបានផ្កាមួយជាការស្រេចបាទអត់ឈើមួយជាការស្រេចហ៎អញ្ចឹងគ្នាយើងកាត់មិនមិនដឹងណាប៉ុន្តែខ្ញុំកាត់តាមរយៈចឹងឯងខ្ញុំអាច resize វាតូចបន្តិចអញ្ចឹងស្លឹកឈើយើងនេះក្លាយទៅជាអឺទៀនក្លាយទៅជាអីវិញហ្នឹងនេះហេដាក់ទៅម្ដងដែរតាមិនអញ្ចឹងហ៎ហៀហៀអ្នកបានមើលចាំមើលដល់ពេលដែលធ្វើលំហាត់ធ្វើសួរធ្វើលេលើលើយើងត្រូវគេញោបាទចឹងយើងដាក់ពលឺមួយទៀតមកចុចអាលទាញពលឺមួយទៀតមកណាឃើញស្រួលអត់ពេលដែលយើងចាំវិធានវាចាំបច្ចេកទេសនៃការធ្វើគឺប្រផ្លែតទេធ្វើហើយតែសល់ស្លឹកឈើទេស្លឹកឈើនេះយើងដាក់យកមកដាក់មកឲ្យមកណាស្លឹកឈើនេះចាប់ដាក់ពឹបមកមកស្ដាំត្រឡប់ទៅខាងលើវិញឲ្យហើយទៅនេះញ៉ែនញ៉ែនបាទពឹបបាទដាក់ប៉ុណ្ណឹងមក enter មួយពងទៅយើងបានតួមកប៉ុណ្ណឹងបាទ OK យើងមើលតទៅទៀតចឹងដល់កន្លែងនេះគេមានគេមានគេមានដាក់ស្លឹកឈើដើម្បីបាំងកន្លែងនេះនេះកន្លែងយើងកាត់នេះតែប៉ុន្តែហ្នឹងអត់ដាក់ក៏បានដែរប៉ុន្តែដោយសារតែយើងកាត់ដាក់ទៅវាអត់បាំងវាមើលអត់ស្អាតដែរវាឃើញដូចដូចដូចកាត់កាត់ណាព្រោះគេគេអត់ជឿអញ្ចឹងយើងកាត់ដើមឈើដាក់មកនេះឈើដាក់នៅលើគេបាទ Ctrl T មកវាចុចទាញវាបវលវាបន្តិចមកបាទបវលមកល្មមមកមើលថាប៉ុណ្ណឹងបាំងបាំងចិត្តអត់ឡើយនេះកន្លែងកន្លែងឆ្នាំនេះបាំងចិត្តអត់បើបាំងអត់ចិត្តយើងកាត់ដាក់មកប្រាស់ទៀតមកបាទអញ្ចឹងខ្ញុំយក tool មួយឈ្មោះថា lasso tool យកមកគូកន្លែងការដែលខ្ញុំត្រូវការមិនបន្តិចនេះទៅកាន់លើឈើនេះ OK ដាក់ feather ជ្រុលនេះ feather ឡើង50 feather នេះអញ្ចឹងយើងតម្លាក់ feather តិចតិចមើលដាក់សូន្យមកខ្ញុំគូប៉ុណ្ណេះ OK control J មួយទៅខ្ញុំបានផ្កាមួយដុំធំទៅនេះ control T មកបានផ្កាមួយដុំមួយមួយធំទៅខ្ញុំអាចដាក់ពីលើអាចដាក់កន្លែងណាដែលមើលទៅតំណងក៏បានដាក់ក្នុងគោលបំណងតែមួយគត់គឺបាំងយល់អត់ដាក់បាំងកន្លែងនេះដាក់បាំងកន្លែងកន្លែងនេះកន្លែងកន្លែងដែលយើងកាត់មកកណាត់មកនេះកុំឲ្យមានស្នាមមើលទៅមិនឃើញស្នាមគោលបំណងមានតែប៉ុណ្្នឹងទេមានន័យច្រើនទេបាទប៉ុណ្ណឹងហើយហើយជាការស្រេចហើយនៅសល់មីស៊ីលមីស៊ីលអានេះទៅក្បាច់មីស៊ីលមីស៊ីលយកពីណាមកមីស៊ីលយើងហ្នឹង បាទ missile យកពីក្នុងរូបលំហាត់រូបមួយដែលមាននេះរូបនេះបាទណាចុះលំហាត់នេះយើងយកពីច្រើនកន្លែងយកមកប្រើគ្នាយើងហ្មងទៅវល់ដែរនោះប៉ុន្តែខ្លះគេតាមដានសភាពការតន់អាហ្នឹងអត់អីទេអាចធ្វើបានយើងយក tool មួយឈ្មោះថា polygonal នេះការកាត់រូបនេះ tool នេះ tool ដែលយើងកំពុងនិយាយនេះ polygonal lasso tool នេះ tool ហ្នឹងគឺប្រើត្រូវសម្រាប់ការកាត់រូបទាំងឡាយណាដែលមានជ្រុងជ្រុងបែបនេះប្រវែងមួយមួយមួយតើនេះអាហ្នឹងប្រើ tool ហ្នឹងគឺត្រូវតែម្ដងបាទអញ្ចឹងសូមចូលឲ្យចិត្តតិចដាក់វាមួយប៉ោចមកនេះប៉ោចនេះអានេះគេហៅ point to point កាត់ប៉ុណ្ណឹងមកព្រោះគឺអាហ្នឹងចាំងដូចតំណងដែរជាងស៊ី space ទាញក្រោមមកទៀតមកទៅហ្នឹងមកបាទឲ្យអូមកនេះមកបាទទៅលើវិញនេះ Control J មកលឹបបានមកខាងបាត់ហើយណាចុច Alt មកទាញមក Control T មកស្ដាំត្រឡប់គ្នាវិញមកដាក់ក្បែរគ្នាទៅពឹបឃើញទេយើងមានទៅពិបាកអីបាទបង្កើតតិចមកចូលគ្នាបាត់ហើយអែមសែមបាទបាទអញ្ចឹងយើងអាច control T មកទាញវាស្រួលទីមកទៅតាមអារម្មណ៍របស់យើងយើងត្រូវការប៉ុណ្ណាយើងទាញប៉ុណ្ណឹងមកណាហើយកន្លែងនោះយើងចង់មួយក៏បានដែរ control E មួយមកបានបាទណាណាស្រួលមែនតើចុច Alt មកនេះទាញទៀតមកនេះ Alt ដាក់នេះមកទៀតមកបាទទៀតមកដោយសារតែ missile នឹងពន្លឺវានៅលើគេអញ្ចឹងយើងដាក់ពន្លឺនោះនៅលើគេដែរមកនៅលើក្រោមនេះមកនេះប៉ុណ្ណឹងមកអស់នៅនេះនៅសមោលពណ៌ខ្មៅទៀតសមោលពណ៌ខ្មៅយកពីណាមកពណ៌ខ្មៅគឺយើងយកពីរូបណាដែលមានពណ៌ខ្មៅខ្មៅនេះនេះក៏បានដែរចាក់ដាក់មកលឹបបាទចូលទៅក្នុង tool យើងដដែលយកពាក្យ ellipse tool ellipse មកគូវាបន្តិចមកបាទ Ctrl J មួយមកទីវាកប៉ែតមកបាទបញ្ជាក់ណាលំហាត់នេះយើងធ្វើដោយសារតែយើងរៀនបាន tool តិចបើយើងរៀនបាន tool ច្រើនជាងហ្នឹងយើងធ្វើលំហាត់បានអែមស្រែមជាងហ្នឹងទៀតហើយកាន់តែញ៉ៃញ៉ៃជាងហ្នឹងទៀតតែនេះយើងរៀនបាន tool តិចយើងអនុវត្តទៅតាមអ្វីដែលយើងបានរៀនសូត្រអញ្ចឹងខ្ញុំបានហើយនេះ3ហើយនេះ1 2 3 missile យើងគេប្រើប្រហែល missile បាទយើងប្រើ3 4 missile អញ្ចឹងយើងធ្វើម៉េចយើង copy វាមកទាំងអស់ហ្នឹង copy វាមកនេះគ្រប់វាមកបាទ Ctrl G នេះគ្រប់វាមក Ctrl J មកនេះខ្ញុំគ្រប់ណា Ctrl J មួយ Ctrl T វាមកនេះតូចតិចទៅដាក់គេនេះមកនេះបើវាដាក់អាហ្នឹងដែរឃើញអត់ដាក់ហ្នឹងមក Ctrl J មួយទៀតមកលើគ្រប់ហ្នឹង Ctrl J មួយទៀត Ctrl T មកដាក់នេះមួយទៀតមកឃើញទេតែយើងធ្វើខុសហ្នឹងអត់ដឹងណាតែធ្វើអញ្ចឹងគឺលឿននេះ Enter មួយទៀតមកអានេះ Ctrl J មួយទៀតមក copy ណាគេនេះឥឡូវគេនេះ Ctrl J Ctrl T មកបើក្នុងក្រុមចង់ទាញទាំងអស់លុះត្រាណាតែយើង Ctrl J Ctrl T សិនបានយើងអាចរំកិលវាបាន Enter ពងមកចុះលំហាត់របស់យើងគឺប៉ុណ្ណឹងហើយងាយស្រួលជាងងាយងាយមិនចឹងឯនេះអូអានេះធំអានេះធំដាក់តូច OK ចឹងយើងដាក់ធំក៏បានដែរមិនដែរក្រោយមើលលំហាត់នេះហើយឃើញថាស្រួលទេស្រួលទេស្រួលមានអីបាក់ទេ